យជីវិតពុកគិតជាតិជាណិចខ្មែរចាំមិនភ្លេចគុណូបការៈសម័យសង្គ្រាមក្របបែកទម្លាក់បានគុណវត្តស្នាក់បន្តសង្សារក្នុងមច្ឆមវ័យទីទីឥតឡាប្រត់ពីពុកម៉ែបងប្អូនយាយតាចូលធ្វើកងតបបំរើរដ្ឋាស្ម័គ្របដូរសង្ខារដើម្បីជាតិនៅរស់ដើមទុនជីវិតពិតជាសង្វើឃើញជាតិបាក់បែកចេញទៅសង្គ្រោះថ្ងៃ20មីថុនាមហាកេតយុងអបបសាំងរបួសក៏មិនរួញរាចិត្ត50ឆ្នាំចាំជាប់ក្នុងចិត្តគុណថ្លៃពិសិដ្ឋជាតិកម្ពុជានយោបាយឈ្នះឈ្នះឈ្នះទាំងអស់គ្នាដើម្បីប្រជាពុកស៊ូលះបង50ឆ្នាំចាំជាប់ក្នុងចិត្តគុណថ្លៃពិសិដ្ឋជាតិកម្ពុជានយោបាយឈ្នះឈ្នះឈ្នះទាំងអស់គ្នាដើម្បីប្រជាពុកស៊ូលះបង់